ហើយបង្កើនបើមិនបុកទេវាមិនដែកតិចម៉ូតូទេពុកម៉ូតូអូឡានទៅបុកម៉ូតូវិញហ្នឹងគាត់បាត់ហើយមនុស្សហូគឺគាត់សញ្ញោជួយជួយជួយចាំណាទេ250ល្សតែ100ទេឥឡូវបងទៅ100ទៅបាទឥឡូវយ៉ាងម៉េចអូនសាញ់មិនគាត់ធៀបជាសំណងអូនណា100មិនមានហ្នឹងងំ100ទៅតោទៅអីទៀតអូអរេបាទឡើយមកមើលរយន្តសិនរយន្តមកមើលរយន្តក្នុងការខុសខាតសិនតែគាត់បើកកបតហើយបាទក៏បុកចំបាទចម្រៀងនេះព្រោះយើងបាទតែគាត់បតបាទអញ្ចឹងម៉ូតូក៏មកលឿនបុកចំចម្រៀងនេះខុសខាតដូចជាបន្តិចបន្តួចទេអញ្ចឹងគាត់ទៀមទាដបងនោះដូចជាបាទ200បាទឥឡូវនៅសល់100ទៅយើងបាទនេះបាទបែកកាងមកបន្តិចបន្តួចទេបាទរសារគាត់បតបាទមួយអត្តភាពផ្លូវត្រង់មួយគាត់បតចូលខាងបាទឆ្វេងបាទបតចូលផ្លូវបាទឆ្វេងផ្លូវនេះព្រោះយើងបាទផ្លូវបតុងនេះបាទរថយន្ត RAV4 នេះបាទដែលប្រកាសផ្លាត់លេខបាទភ្នំពេញ PW បាទ24និង26បាទបើកបនដោយបាទបងប្រុសនិងបងស្រីនិងបាទបងបាទស្រីអ្នកដែលមានកោខ្ចីហ្នឹងបាទខ្ញុំមិនទាន់ប៉ះមុខគាត់ផងគាត់ត្រង់ខោទៀតមិនខ្ជិលវិញឆ្ងាយមួយគាត់បាទឆ្ងាយមួយគាត់បាទឥឡូវរោងការខុសខាតនេះបាទពួកយើងបាទរបបកាងខាងលើបាទបន្តិចនិងបាទកាងខាងក្រោមនេះនេះចំណែកម៉ូតូព្រោះយើងចំណែកម៉ូតូនឹងមូកាពីបាទហ្នឹងខ្ញុំបញ្ជាក់បាទទីតាំងឲ្យច្បាស់បន្តិចដែលនៅមុនកាត់ហេតុហ្នឹងបាទម៉ូតូបាទបើកមកពីផ្លូវ217បាទ217វិញមកតាមផ្លូវ403នេះបាទចំណែកបើរយន្តបើកពី403នេះបាទមកវិញបញ្ជាក់ទៅគ្នាជាប់នឹងលបងបាទអាដាមទៅហុនតូនេះបាទមកដល់ចំណុចរយន្តក៏បោកបាត់បាទឆ្វេងបាទបាត់ឆ្វេងព្រោះយើងបាត់ឆ្វេងបាទនេះបាត់ចំណុចនេះបាទនេះបាទចំណែកបាត់តិចគាត់គូបាទបាត់ឆ្វេងម៉ូតូមកពី217មកបាទចូលមកដល់មុខផឹងចំចម្រៀងអ្នកម្ដងម្ដងឲ្យម៉ូតូរួញជាប់តែម្ដងគាត់ថាសំណាងមនុស្សបាទមានការរងរបួសបាក់ដៃបាក់ជើងទេបាទគាត់ស្រស្រញម៉ូតូបាទនេះម៉ូតូរបស់គាត់016នេះបាទ016នេះបាទនេះបាទម៉ូតូសង016ដាក់ប្រាក់ប្លេកភ្នំពេញ1 SY បាទ15បាទនឹង64បាទភ្នំពេញ1 SY បាទ15និង64បាទបាទអ្នកដឹកជញ្ជូនបាទប្រយោជន៍បាទរួញហើយម៉ូតូបាទរួញតិចតែម្ដងបាទហើយធ្វើក៏អស់ច្រើនដែរឥឡូវខាងរថយន្តហ្នឹងបាទគាត់ប៉ះតិចដែរគាត់ទាមទារ200ដុល្លារបាទឥឡូវនៅសល់តែ100ហើយខាងបងប្រុសខាងដឹកជញ្ជូនហ្នឹងបាទអត់មានសមត្ថភាពទេគាត់ថាដឹកតិចតិចសមសមឥឡូវបាទមានគួរត្រាក់អញ្ចឹងខាងបាទរថយន្តទាមទារបាទ200ឥឡូវបញ្ចុះសល់100មិនទាន់មានបាទបាទសមត្ថភាពដើម្បីសងទៅបាទពីគីខាងរថយន្តដល់ហើយទេបងនេះបងប្រុសបាទជាអ្នកបើកបរបាទម៉ូតូខាងដឹកជញ្ជូនព្រមយើងគាត់បាទនេះអត់មានការរលបួយទេបាទមានការរលបួយទេបាទបាយបងធំមិនមើលបាទគាត់ធំមិនមើលទីបានតែមិនគិតទៅយកតែតាមយកតាមទៅខ្ញុំមិនមើលទៅដល់បងមិនមើលមិនមើលអូយសំខាន់គេបត់គេមានសញ្ញោត្រឹមត្រូវដែរអីយើងបើកសញ្ញោនេះមិនគាត់ថាសញ្ញោបងអូនថាសញ្ញោដែរអូនឯងមកពីកាហើយគេអត់មានចូលបន្ទះគេនេះគេទៅចញោពីនោះមកហើយមកទៅថាអីមិនមកពីកាទៅអូនឯងអ្នកជិះខ្លួនឯងមែនអត់ហ៎អូននិយាយអូនឯងអ្នកជិះអ្នកនិយាយមិនគាត់មិនឃើញអីកុំចោលខ្ញុំនេះអីកុំចោលខ្ញុំចោលទេអីកុំចោលខ្ញុំអីអីកុំចោលខ្ញុំអីហើយបានហើយអត់ទៅឥឡូវគ្រូបើទៅគីសងខាងគាត់បាទដោះស្រាយនេះទៅបាទឥឡូវតទៅទៅនេះដែរឡើងកំពុងបកែកនេះមួយខាងបាទអ៊ីវ៉េនមួយទៀតប្រយោជន៍បាទអេត្រូវចិត្តបងហើយអ្នកខាងចិត្តទៅអូយយ៉ាងចង់មិនខ្ញុំចង់តែខ្ញុំទេអូនឯងមកក្រោយទេហើយមិនខ្ញុំខ្ញុំទេខ្ញុំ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 ខ្ញុ
តាំងទូរស័ព្ទម៉េចទៅណាម៉េចបានត្រូវម៉េចអានេះគេតែគេតែតាំងនេះផងនេះគេឃើញហ៎ខ្លួនឯងទៅមកមិនដឹងថាអត់ទេងោចុយឯងក៏ដែរឯងបានឡើងត្រូវម៉េចហេខ្ញុំមិនថាត្រូវទេតែអូនឯងមកជាមកបុកខ្ញុំមិនត្រូវទេខ្ញុំមិនថាតែភ្លីបលុយគ្រួងเออไปเข้าไปตัวเองบาลานโตนเอาให้ตัวเองเฮ้ยได้มาได้ดอสายมาได้ดอสาย1 2 3 ข้างนี้ก็1ง่ายมวยหมดหมดเฮ้ยหมดหมดไปมาดอមកអួយសុំសុំទុកខ្ញុំទៀតនឹងខ្លួនឯងខុសសុំទុកបងសុំទុកហើយវាខុសដែរវាសុំទុកខ្ញុំហ่ะវាមិនមែនសុំទុកទេខ្ញុំទៅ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 ខ្ញុំจ๋อยมาปัดคนมันนึงงมเย็นมาแล้วสวดจ๊อดติ๊ดเตื้อเคยให้มาไอ้ตักเพชรហើយបងមិនអាចបញ្ចុះគាត់បានតិចទៀតទេសារគាត់អត់មានអញ្ចឹងទៅវិញឆ្ងាយអូយខ្ញុំគឺអត់ចាក់ហើយតូចឥឡូវខ្ញុំយកតែ100វ៉ៃទៀតមើលទៅវាសមហើយណាយកយកស៊ូមែនទេហើយគាត់នៅគាត់នៅតែអត់និយាយគេឲ្យគាត់ថាឲ្យឥឡូវខ្ញុំយកមកទៀតអើបងឲ្យមើលធុងទឹកមួយអត់កាងទៀតចាក់ទៀតរហូតបាទខ្ញុំតែយកតែ100នឹងយកទៅទេអានេះខ្ញុំនៅផ្លោះបដាគាត់សម្រួលឆាប់ជាប់គ្នាទៅបានទៀតខ្លួនណាបាទជួយខ្លួនបាទនិយាយទៅអូណាមកឥឡូវមិនមើលទៅមើលត្រូវសុំគេគាត់ចុះនិយាយទៅទៅទៅបានយកម៉ូតូឲ្យទ្រស៊ីទៀតយកទៅឆ្ងាយដល់វើឆ្ងាយយកឲ្យនេះមកវើទៅធុំតាំងមួយបានជាង100ធុំហើយយើងអត់នេះនោះឡានអត់ទៅមកបាទឥឡូវករណីនេះដូចមិនទាន់ត្រូវរឿងនេះទេបើយើងដោយសារបាក់ខាងដឹកជញ្ជូនហ្នឹងគាត់បាទដូចអត់មានលុយបាទអត់មានលុយខាងបាទបុគ្គលរថយន្តហ្នឹងបាទគាត់បាទទាមទារសំណង100បាទមួយរងឬទៅ200បាទខូចខាតបាទនោះបាទចំហៀងខាងបាទស្ដាំរបស់យើងបាទខូចខាតខាងស្ដាំបាទអញ្ចឹងខាងបាទរថយន្តបាទរ៉េហ្វនហ្នឹងគាត់បាទទាមទារ200បាទដុល្លារឥឡូវចុះសល់តែ100ទេហើយខាងដឹកជញ្ជូនហ្នឹងគាត់បើមិនទាន់មានសមត្ថភាពនឹងឲ្យដល់ទេព្រោះគេថាគាត់អត់លុយបាទលុយទៅអត់លុយរកចាបាទដល់យ៉ាងម៉េចដល់សារយ៉ាងម៉េចទេឥឡូវមានវត្តមានបាទមកកិច្ចឧឋានបាទចុះមកចំណុចទីតាំងកាលថ្ងៃនេះដែរមិនទេការសម្រុបសម្រួលដល់ពីគីសំខាន់បាទអញ្ចឹងទីតាំងនេះកាលឡានតាម100ផ្លូវបាទ430បាទកែងនឹង2កែងនឹងបាទបាទ217ព្រោះយើងតែនៅបាទស្កាត់ទនុបទឹកបាទខណ្ឌចំការមូនរាជធានីភ្នំពេញតែម្ដងបាទឥឡូវពីគីសង្ខាមិនទាន់មានដំណោះស្រាយនៅឡើយទេបាទគេនៅបាទស្រាចោះលើនេះបាទឥឡូវកំពុងតែដោះស្រាយគ្នាបាទរសារខាងបាទដឹកជញ្ជូនហ្នឹងគាត់បាទអត់មានលុយបាទអត់មានលុយនឹងដោះស្រាយយ៉ាងម៉េចទេបាទមកទៅហើយហ្នឹងរថយន្តនិងម៉ូតូគាត់ត្រូវការជិះបាទផ្លូវនេះបាទ430ហ្នឹងបាទប្រចាំទិសគ្នាថាមានរថយន្តហ្នឹងគាត់បត់ចូលបាទមានម៉ូតូមក217មកបាទបុកចងបាទចម្រៀងតែម្ដងបាទគេនឹងបណ្ដាលឲ្យបាទរថយន្តហ្នឹងបាទនឹងម៉ូតូបាក់តិចបាទម៉ូតូរួញចូលគ្នាម្ដងបាទនេះម៉ូតូទីផ្សងនេះបាទរួញក្បាលចូលគ្នាម្ដងបាទព្រោះយើងបាទនេះរួញចូលគ្នាម្ដងបាទបាទអញ្ចឹងសំណពរបាទបងប្អូនយើងទាំងអស់បាទបងសូមបន្តប្រុងប្រយ័ត្នពោះរបស់នេះជាពិសេសអ្នកដឹកជញ្ជូនមិនថាផូតផិនដាមិនថាអ៊ីហ្គេតថាអីទេហើយថាខាងដឹកជញ្ជូនសូមបន្តប្រុងប្រយ័ត្នរបស់នេះបើកមើលមុខមើលក្រោយផងបាទកុំលឿនពេកបាទការពីបាទករណីសារចោកាលឡើងដោយយថាហេតុអញ្ចឹងនៅកាលឡើងមានអីចំណេញទេបាទមានអីចំណេញទេខូចខាតម៉ូតូបាទខាតទៅពេលវេលាអត់ថាថាបការបាទធ្វើម៉ូតូសងនឹងគេអញ្ចឹងសំណពរបងប្អូនយើងទាំងអស់បាទដែលដឹកជញ្ជូននឹងសូមតាបាទបើកបោសូមតាបាទកាន់ភ្ជាប់បាទនៅការប្រុងប្រយ័ត្នខ្ពស់ដល់គ្នាពីករណីបាទបាទត្រាចរនេះបាទអញ្ចឹងសំណពររបស់យើងគ្រប់ច្បាប់ត្រាចររបស់គ្នាបើកបោកុំប្រសាគ្រឿងស្វឹងបាទស្រងសូមកបោបាទបើកបោសូមកបោបុកប្រយ័ត្នបាទអរគុណណាសមិទ្ធគណៈបដិណាយខ្ញុំបាទបាទក្រុមកងងារបាទទ្វី13បាទក៏សូមបិទបញ្ចប់កាលតែប៉ុណ្ណេះព្រោះយើងមិននឹងបញ្ចប់ក្រែអំណរគុណដល់ប្រិមិត្តដែលនឹងយងគ្រប់គ្រងរកការផ្សាយផ្ទាល់បាទព្រះអង្គគៀបសាពលមានសូមមួយទ្វារឡើងក៏ដែរហើយខ្ញុំសូមអធិស្ឋានប្រដែរខ្ញុំមកថាបាយទៅមានពាក្យចំណេញណាលើនោះថាខាត់ណាមិនសមរម្យបាទក៏សូមអធិស្ឋានដល់ពុកម៉ែបងប្អូននិងប្រិមិត្តគុំមិនឋានមកដែរបាទគណៈពេលនេះខ្ញុំបាទសូមអគុណបាទសូមគោរពលា